Bạn chìm riệp xu nâng xu sẽ đầy bằng bồn tầng khá bạn hay và cùng một căn club phía xa bạn hay ở cùng bằng bồn trán để quam trô tam đàn sắc xa phía xa ông club chìm mùi nâng club phía xa cho riêng ra hốt mà bạn hay thứ ngày này chìm mùi nâng bò rìa ca đỏ sọt sài cho chìm nô rùm phơi hay nơi mọt xa nơi mình đồ bột sát na bò co phùm của bông xì maสังกัดวอดโกกรองบันดบองบันตามปัตตึกยมคานมงเรียนภาษาอังกฤษมาประมาณทั้งไงให้ทั้งไงนี่เติมเต็มเมียนออกกามาทอดวิดีโอก็ผลิตจะมีเรียนมุ้ยได้ยมก็ทำเมียนไปยาวจ้าสำหรับบางปนเนี่ยศึกษาภาษาอังกฤษต่างออกนี่บันจังจะมุ้ยบอยาการเรียนนี่สมเรียนศึกษาภาษาอังกฤษเมื่อเรียนทั้งนี้คือเตะตรงตัวหนึ่งทเนะมันทเนะสำหรับปลายจะมวยหนึ่งปีถ่า work มัน work ได้ปลายถ่าถือกานั่นนะpreposition with work มีนเปีย for as in at จังไปยังเคยเปีย work นั่นเป็นมีนเปียบุญมาจะมวย work for work as work in ให้หนึ่ง work at จำชื่อถ้าบองปอนเรียนภาษาอังกฤษคืออุตสาห์เคยเปียต่างๆนี่จังยังโจแต่เมื่อตาเป็นหน้ายังปลาปี work for เป็นหน้ายังปลา work as เป็นหน้ายังปลา work in ให้ดังเป็นหน้ายังปลา work at บันโอเคตีมวยคือ work for บัน work for คือเอาไว้แต่ในปีกราวคือชั่วโมงกระไรเฟื่อกาหรือกับชั่วโมงกรมหุ่นกับบันคือสำนักดอกกระไรเฟื่อกาบ่อยยังหนึ่งแต่มาดองกรมหุ่นสถาบันองกายจังต้คือบันต่างอุทิหอได้เมียนตรงที่นี้คือ I work for the government แบบขยมធ្វើការសម្រាប់រដ្ឋាភិបាលឬធ្វើការឲ្យរដ្ឋាភិបាល work for the government អញ្ចឹង the government គឺជាស្ថាប័នការងារឬក៏កន្លែងការងាររបស់គាត់បាទអញ្ចឹង I work for the government នឹងទី1ឧទាហរណ៍ទី2 Linda works for Facebook company បាទ Linda works for Facebook company អញ្ចឹង Linda ធ្វើការនៅក្រុមហ៊ុន Facebook ក៏បានធ្វើការឲ្យក្រុមហ៊ុន Facebook ក៏បានបាទឧទាហរណ៍មួយទៀតគឺ I've been working for IBM for the past year បាទ I've been working for IBM for the past year ខ្ញុំបានធ្វើការឲ្យ IBM ហ្នឹងសម្រាប់រយៈពេលកន្លងមកប្រហែលឆ្នាំហ្នឹងអាចថាទៅបញ្ចប់ការងារជាមួយ IBM អញ្ចឹងទៅគាត់និយាយអញ្ចឹងកាលណាយើងបន្ថែមឈ្មោះទីកន្លែងធ្វើការឬក៏ឈ្មោះក្រុមហ៊ុនស្ថាប័ននៅខាងក្រៅអញ្ចឹងគឺគេប្រើថា work for បាទបងប្អូនត្រូវចាំចំណុចទី1គឺ work for បាទគឺប្រើអញ្ចឹងទី2 work as នឹងបូកជាមួយនឹងជំនាញវិជ្ជាជីវៈដូចជាគ្រូបរិញ្ញាគ្រូពេទ្យអីជាដើមមិនន័យថាយកអាជីពការងាររបស់យើងនឹងមុខរបររបស់យើងនឹងមកបូកជាមួយពាក្យ work as បាទអញ្ចឹង work as គេដាក់មុខរបរនៅពីបន្ទាប់ពី as ហ្នឹងឧទាហរណ៍មក I work as a teacher for language club បាទខ្ញុំធ្វើការជាគ្រូបង្រៀនសម្រាប់ language club អញ្ចឹង work as a teacher ហ្នឹងគឺជាការងារមុខរបររបស់យើងបាទហើយ for language club អាហ្នឹងទីកន្លែងដូចមានក្នុងចំណុចទី1យើងអាចដាក់2ភ្ជាប់គ្នាអញ្ចឹងបាន work as a teacher for language club ខ្ញុំធ្វើការជាគ្រូបង្រៀនសម្រាប់ក្លឹបភាសាអញ្ចឹងទៅអូខេអញ្ចឹង work as ទី1 teacher I work as an interpreter for a Japanese company បាទ I work as an interpreter for a Japanese company ខ្ញុំធ្វើការជាអ្នកបកប្រែសម្រាប់ក្រុមហ៊ុនជប៉ុនមួយបាទអញ្ចឹង interpreter គឺជាមុខរបរ work as an interpreter ធ្វើការជាអ្នកបកប្រែបាទអូខេឧទាហរណ៍បន្តទៀតI work as a doctor for the local clinic បាទ I work as a doctor for the local clinic បាទខ្ញុំធ្វើការជាគ្រូពេទ្យបាទជាគ្រូពេទ្យសម្រាប់ clinic នៅក្នុងតំបន់ឬនៅក្នុងភូមិក្នុងស្រុកក្នុងឃុំឬថាក្នុងក្រុងដែលខ្ញុំរស់នៅអញ្ចឹង local បាទប្រចាំតំបន់បាទអូខេអញ្ចឹង work as a doctor បាទនេះគឺជាចំណុចទី2 work as បាទគឺត្រូវដាក់ជំនាញវិជ្ជាជីវៈនៅបន្ទាប់ឬថាមុខរបរនៅបន្ទាប់អូខេទី3គឺ work in បាទ work in ហ្នឹងគឺប្រាប់ទីកន្លែងដែរក៏ប៉ុន្តែវាជាលក្ខណៈតូចបើន័យថាជាផ្នែកឬក៏ជាហាងលក់ទំនិញអីជាដើម
ផ្សារទំនើបអីក៏បានបាទបើន័យថាឲ្យតែវាជាផ្នែកតូចៗមួយយើងធ្វើការនៅក្នុងហ្នឹងបាទអញ្ចឹងយើងអាចប្រើអូខេនៅទីនេះមានប្រយោគឧទាហរណ៍ I work in Cambodia in a garment factory អាពាក្យ work in ទី1តាមពិតwork in ទី1គឺ in Cambodia ប្រាប់ទីតាំងបាទទីតាំងគឺប្រទេសហើយមួយទៀត in a garment factory បាទនៅក្នុងរោងចក្រកាត់ដេរក្នុងរោងចក្រកាត់ដេរអញ្ចឹងយើងធ្វើការនៅក្នុងប្រទេសគឺជាទីកន្លែងមួយហើយមួយទៀតនៅក្នុងរោងចក្រកាត់ដេរគឺជាផ្នែកមួយដែលយើងទទួលខុសត្រូវនៅក្នុងវិស័យកាត់ដេរហ្នឹងតែយើងមិនមែនធ្វើការគ្រប់ផ្នែកគ្រាន់តែប្រាប់ទីកន្លែងមួយអញ្ចឹងអូខេអញ្ចឹង I work in Cambodia ហ្នឹងប្រាប់ប្រទេសទីកន្លែងធំអញ្ចឹងទៅក៏ប៉ុន្តែអ្វីដែលគាត់ចង់ផ្ដោតមួយទៀតគឺ in a garment factory ក្នុងរោងចក្រកាត់ដេរបាទរោងចក្រកាត់ដេរគឺជាស្ថាប័នមួយក៏ប៉ុន្តែវាមានផ្នែកតូចៗដែលយើងទទួលខុសត្រូវអូខេបន្តទៅទៀតបាទ I work in the IT industry I develop programs ខ្ញុំធ្វើការនៅក្នុងផ្នែកព័ត៌មានវិទ្យាក្នុងផ្នែក IT ឧស្សាហកម្ម IT ណាបាទ IT industry បាទឧស្សាហកម្មផ្នែកព័ត៌មានវិទ្យាហើយខ្ញុំអភិវឌ្ឍកម្មវិធី IT ហ្នឹងបាទអញ្ចឹង work in កន្លែងនេះគឺគាត់និយាយអំពីផ្នែកដែលគាត់ទទួលខុសត្រូវគឺគាត់អភិវឌ្ឍកម្មវិធីបាទ work in IT industry អូខេបន្តទៀត I work in a cafeteria បាទ I work in a cafeteria ខ្ញុំធ្វើការនៅហាងលក់ម្ហូបអាហារកាហ្វេអីជាដើមអា cafeteria គឺជាកន្លែងលក់ម្ហូបអាហារឬនៅសាលាឬក៏នៅតាមក្រុមហ៊ុនអីជាដើមក៏ប៉ុន្តែគាត់លក់អាហារជាលក្ខណៈ specific ជាលក្ខណៈជាក់លាក់របស់គាត់នៅក្នុងកន្លែងហ្នឹងបាទអញ្ចឹងគេហៅថា cafeteria អញ្ចឹងលក្ខណៈ cafeteria នេះជាផ្នែកមួយនៃក្រុមហ៊ុនក៏ថាបានឬក៏ថាផ្នែកមួយនៃសាលារៀនក៏ថាបានដែរអញ្ចឹងអ្វីដែលបងប្អូនចាំក្នុងទីនេះគឺ work in សម្រាប់ទីកន្លែងដូចជាប្រទេសឬក៏តំបន់ក៏បានឬក៏ថាជាផ្នែកមួយនៃស្ថាប័នធំក៏បានឬក៏ថាជាហាងតូចមួយដែលជាចង្កោមនៃស្ថាប័ននៅហាងទំនិញច្រើនទៅអញ្ចឹង work in យើងប្រើបែបនេះបាទអូខេចុងក្រោយគេគឺ work at បាទ work at ហ្នឹងគឺសំដៅដល់កន្លែងធ្វើការដែរក៏ប៉ុន្តែជាកន្លែងជាក់លាក់អាចថាជាអគារឬក៏ជាសំណង់អីមួយដែលជាកន្លែងទីតាំងរបស់ក្រុមហ៊ុនក៏ថាបានអញ្ចឹងយើងអាចប្រើពី work at បានឧទាហរណ៍ក្នុងនេះ I work at the head offices of ABC Electric in London បាទ I work at the head offices of ABC Electric in London ហើយខ្ញុំធ្វើការនៅការិយាល័យកណ្ដាល head offices ការិយាល័យកណ្ដាលការិយាល័យធំរបស់ក្រុមហ៊ុនអគ្គិសនីឈ្មោះ ABC នៅក្នុងទីក្រុងឡុងបាទអញ្ចឹង work at head office ណា work at the head office មានធ្វើការនៅការិយាល័យកណ្ដាលបាទអូខេឧទាហរណ៍បន្តទៀត I work at the post office បាទ I work at the post office ខ្ញុំធ្វើការនៅការិយាល័យប្រៃសណីយ៍បាទប្រៃសណីយ៍តាមពិតវាជាស្ថាប័នមួយដែលមានលក្ខណៈធំទូទាំងប្រទេសក៏ប៉ុន្តែគេមានការិយាល័យមានមន្ទីររបស់គេនៅតាមខេត្តនៅតាមឃុំឬនៅតាមស្រុកអីចឹងទៅអញ្ចឹងpost office របស់គេនៅកន្លែងនេះគឺជាផ្នែកឬក៏កន្លែងជាក់លាក់ដែលជាអគាររបស់ស្ថាប័នមួយចឹងទៅបាទអូខេ work at the post office ហើយចុងក្រោយ I work at the central train station បាទ I work at the central train station ខ្ញុំធ្វើការនៅឯស្ថានីយ៍រថភ្លើងកណ្ដាលស្ថានីយ៍រថភ្លើងវាមានច្រើនកន្លែងគេជិះរថភ្លើងក៏ប៉ុន្តែ central train station ហ្នឹងគឺវានៅកណ្ដាលចំណុចកណ្ដាលឧទាហរណ៍កណ្ដាលក្រុងឧទាហរណ៍នៅក្រុងយើងមួយក្រុងបាត់ដំបងអញ្ចឹងវាមានស្ថានីយ៍រថភ្លើង 2-3 កន្លែងតែដល់ពេលគេនិយាយ central train station គឺដឹងថាមុខរាធំនៅចិត្តទួលតែឯងហ្នឹងហើយបាទអូខេអញ្ចឹងនេះគឺជាកន្លែងជាក់លាក់ដែលយើងត្រូវប្រើ work at អញ្ចឹងនេះគឺជាមេរៀនដែលតាក់ទងទៅនឹង preposition អយតនិបាតដែលប្រើជាមួយនឹង work បាទគឺយើងមាន work for work in work at ហើយនិង work as បាទ work for សម្រាប់ទីកន្លែងគឺស្ថាប័ន
ក្រុមហ៊ុន work as សម្រាប់មុខរបរអាជីពបន្ថែមពីនឹងមកគ្រូបរិញ្ញាបត្រពេទ្យអីជាដើមហើយនឹង work in គឺសម្រាប់ផ្នែករបស់ស្ថាប័នធំបាទជាផ្នែកឬក៏ថាជាហាងលក់ទំនិញអីជាដើមអញ្ចឹងទៅហើយចុងក្រោយ work at គឺជាកន្លែងជាក់លាក់អាចថាជាផ្នែកដែលគ្រប់គ្រងជាក់លាក់ណាមួយដូចទៅនៅក្នុងនេះយើងមានការិយាល័យកណ្ដាលយើងមានការិយាល័យប្រៃសណីយ៍យើងមានtrain station central train station បានន័យថាស្ថានីយកណ្ដាលនៃស្ថានីយ៍រថភ្លើងរបស់យើងនឹងបាទអូខេអញ្ចឹងគឺនេះគឺជាមេរៀនទាំងអស់ដែលតាក់ទងទៅនឹង work បាទ work for work as work in work at ខ្ញុំសង្ឃឹមថាក្រោយបងប្អូនបានសិក្សាមេរៀនមួយនេះអាចបែងចែកគ្នាបានថាពេលណាត្រូវប្រើ work for ពេលណាត្រូវប្រើ work as ពេលណាត្រូវប្រើ work in ហើយនឹងពេលណាត្រូវប្រើ work at បាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាជាមួយនឹងក្លឹបភាសារបស់យើងបាទហើយជាពិសេសគឺតាមដានសិក្សាជាមួយវីដេអូមេរៀនមួយនេះពីដើមដល់ចប់ផងដែរបាទសូមអរគុណបាទសូមគោរពលាបាទ